សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាជាការពិតទេពពីបង្ហោះសារបែបនេះបញ្ជាក់ពីជីវិតប្តីប្រពន្ធត្រូវបញ្ចប់ត្រឹមនេះបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់ពពីជាជាមិនខានទេពពីគឺជាភេទទី3មួយរូបហើយបានកែប្រែខ្លួនខ្លាចទៅជាមនុស្សស្រីយ៉ាងពេញលក្ខណៈប៉ុន្តែនាងមិនអាចមានកូនបាននោះទេប៉ុន្តែបាទអវជីវៈទាំងឡាយរបស់នាងត្រូវបានផ្លាស់ប្ដូរខ្លាចជាស្រីទាំងអស់បាទនៅក្នុងនោះផងដែរនាងក៏មានស្វាមីដូចជាបាទស្ត្រីភេទធម្មតាផងដែរហើយបាទនាងក៏ជាតារាសម្ដែងមួយដួងក៏ដ៏មានភាពល្បីល្បាញបាទនៅពេលនេះនាងបានខ្លាចទៅជាស្រីស្អាតដែលមានលក្ខណៈពេញលេញហើយមានស្វាមីរៀបការតាមបាទទំលៀមទម្លាប់ប្រពៃណីហើយបានរស់នៅជាមួយនឹងគ្នាជាយូរឆ្នាំប៉ុន្តែស្រាប់តែបាទមួយរយៈចុងក្រោយនេះពពីហាក់បីដូចជាបាទមានការឈឺចាប់បាទបន្ទាប់ពីបាទស្វាមីនឹងបាទខ្លួនត្រូវបានបញ្ចប់ត្រឹមនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទជារឿយៗលៀងសុធាហៅកញ្ញាពពីតែងតែបង្ហាញនូវភាពផ្អែមល្ហែមរបស់ខ្លួននឹងគូស្នេហ៍នៅលើបណ្ដាញទំនាក់ទំនងសង្គមទទួលបាននូវការចាប់អារម្មណ៍យ៉ាងខ្លាំងពេលកន្លងមកជាមួយនឹងគ្នានេះផងដែរតារាសម្ដែងដ៏មានប្រជាប្រិយភាពរូបនេះមិនត្រឹមតែមានសកម្មភាពស្វីតរបស់ខ្លួនត្រូវទទួលបានការចាប់អារម្មណ៍នោះទេសូម្បីតែការសម្ដែងនៅលើវិថីសិល្បៈក៏មានការគាំទ្រមកគួរឲ្យកត់សម្គាល់ខ្លាំងណាស់ដែរជាក់ស្ដែងការពិពេលថ្មីៗនេះផងដែរបាទពុកពីបានបង្ហោះសារនឹងរូបភាពជាច្រើននៅលើបណ្ដាញគណនី Facebook ផ្ទាល់ខ្លួនរបស់ខ្លួនបាទដែលធ្វើឲ្យបណ្ដាញអ្នកគាំទ្រមានការភ្ញាក់ផ្អើលមិនស្ទើរនោះឡើយនៅក្នុងការបង្ហោះនោះដែរកញ្ញាពពីបានសរសេររៀបរាប់ថារឿងរ៉ាវជួបរឿងព្រាត់បាទមិនមែនជារឿងខ្មាស់គេទេព្រោះបាទមិនមែនជារឿងគួរឲ្យភ័យខ្លាចហើយអ្វីដែលនាងខ្ញុំភ័យខ្លាចបំផុតគឺភាពក្របន្តដំណើរទៅមុខជានិច្ចចង់ឲ្យអ្នកណាសើចរឿងរបស់គេបាទដូចពាក្យចាស់លោកពោលថាចង្គៀងផ្ទះអ្នកណាគឺភ្លឺផ្ទះអ្នកនឹងកុំបន្ទោសថាមកពីភេទប្រុសភេទស្រីឬខ្ទើយមកពីកម្មផលបាទទៅចោះចូលចងចាំពាក្យថាបាទប្រច័ណ្ឌពេកស្រឡាញ់ពេកជ្រាវឆៅពេកហួងហែងពេកគឺសញ្ញាថាបែកហើយហើយនៅពេលលោកណាបាននៅលើលោកនេះគ្មានអ្វីស្ថិតទេសូម្បីតែជីវិតមនុស្សយើងទាំងនេះគឺបង្ហោះបាទរបស់កញ្ញាពពីនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដល់ផ្ទាល់បាទប្រិយមិត្តជាច្រើនបានឃើញបែបនេះហើយបាទក៏មានការគាំទ្រដូចជាប្រិយមិត្តនិងមិត្តភ័ក្ដិបានចោទជាសំណួរសួរថាតើកញ្ញាពពីបានចែកផ្លូវគ្នាឬយ៉ាងណាគួរឲ្យដឹងផងដែរថាបាទអស់ពេលជាច្រើនថ្ងៃហើយដែលរឿងនេះបានកើតឡើងតែកញ្ញាពពីហាក់បីដូចជានៅស្ងៀមស្ងាត់មិនទាន់ប្រតិកម្មអ្វីមួយជាមួយនឹងពាក្យសម្ដីរបស់មហាជនទាល់តែសោះបានត្រឹមតែសារនៅភាពបាទបដិសេធតែប៉ុណ្ណោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា